ជាប្រភេទសូឡាដងផ្លូវហើយម៉ូតថ្មីនេះអត់ទាន់បានថតបង្ហាញបងប្អូនទេយើងគាត់បញ្ចេញរូបជូនគាត់ឥឡូវគាត់កំង20 20គ្រាប់អញ្ចឹងយើងចាំតេស្តឲ្យគាត់តែថ្ងៃហ្នឹងដឹកអត់ទាន់ទេហើយយើងដឹកស្អែកថ្ងៃស្អែកបានដឹកជូនគាត់នៅពេលព្រឹកសម្រាប់ឈុតប្រភេទនេះគឺមានទាំងអស់មានទាំងដងចៅជើងចាប់ពីក្រោយហើយបងប្អូនត្រូវការបាញ់ចូលនៅក្នុងបេតុងក៏មានដែរសម្រាប់តេឡេក៏មានប្រភេទ all in one ប្រភេទ all in one ទាំងជាប់បងប្អូនអាចពិនិត្យបានប្រភេទទាំងបែបហ្នឹងវាធំខ្នាតមានមួយខ្នាតគឺខ្នាតធំហ្នឹងហើយតម្លៃធូរថ្លៃចាំនៅចុងវីដេអូខ្ញុំបញ្ជាក់ជូនថាតម្លៃប្រហែលអញ្ចឹងតម្លៃគឺធូរថ្លៃធានា2ឆ្នាំប្រភេទនេះបងប្អូនប្រើគឺយើងមើលនៅក្នុងក្តារនេះគឺតើតែបងប្អូនចុចចុចមួយសិនណាចុចមួយសិនហើយបងប្អូនដាក់ខ្ចៅថ្មតេឡេសំទោសដាក់ថ្មចូលក្នុងតេឡេហ្នឹងបានអាចបញ្ជាតេឡេបានអញ្ចឹងចុចបើកមកចាហើយបញ្ចប់ចុចបើកហើយបងប្អូនចុច auto ណាចុច auto ហើយបញ្ជាក់ឡើងវិញគឺត្រូវចុចអានេះមុនបានអាចបញ្ជាបានហើយកុងម៉ូសាគឺនៅក្នុងនេះចឹងនេះជាកុងម៉ងសាក់សាក់ថ្មកុងម៉សាក់ថ្មគឺលោតខ្មៅគឺលោតក្រហមមួយមួយមួយអញ្ចឹងចឹងបងប្អូនដែលត្រូវការប្រភេទ all in one ដែលជាប្រភេទ solar តាមផ្លូវទាំងជាប់បងប្អូនអាចពិចារណាប្រភេទនេះបានតម្លៃមួយគ្រាប់35តម្លៃល្អមែនទែនសម្រាប់យកទៅប្រើភ្លឺល្អហើយអត់ប្រើ sensor ណាបងប្អូនណាប្រភេទនេះគឺអត់មាន sensor ទេគឺភ្លឺជាប់ហើយភ្លឺល្អធានា2ឆ្នាំតម្លៃ35ចំពោះអ្នកដែលត្រូវការប្រភេទនេះអាចតាក់ទងមកយើងខ្ញុំបានហើយសម្រាប់500វ៉ាត់នេះអតិជនគាត់កំងម្ដងហើយឥឡូវគាត់កំង2ដងពីមុនគាត់យក10ឈុតឥឡូវគាត់យក20ឈុតរៀបចំជូនស្អែកដូចគ្នាអញ្ចឹងរៀបមកមុខចេះឲ្យហើយដើម្បីបកឡើងខាងដឹកជូនគាត់ដឹកជូនអតិជននៅថ្ងៃស្អែកគាត់យកទៅដាក់នៅក្នុងបូរីពលឺពណ៌សអញ្ចឹងថ្ងៃនេះគាត់នឹងបង្ហាញបងប្អូនអានេះយើងអត់ទាន់បានផុសរូបអត់ទាន់បានបញ្ចេញអីទេគាត់តែប្រាប់ថាស្តុករបស់យើងគឺមានមកថ្មីប្រភេទ all in one all in one ឥឡូវនេះយើងមាន3 4មុខដែរ Starship ក៏មាន Starship 3ហើយអានេះមួយទៀតហើយជាមួយនឹងប្លូកបោនធំជាងគេអញ្ចឹងប្រភេទដែលមិនសាំញ៉ាំក្នុងការតឡើងបងប្អូនអាចពិចារណា all in one ហ្នឹងទៅណាបងប្អូនពិចារណា all in one ហ្នឹងទៅគាត់ដាក់តែបកគោលនេះសំទោសដាក់តែដងនេះមួយមកបងប្អូនទិញបកគោលមួយដើមថាបានហើយហើយតម្លៃធូរថ្លៃនិយាយចំទៅតម្លៃវាធូរថ្លៃធូរជាង Starship ចេញនេះមួយសឹងស្មើ Starship 2អញ្ចឹងសម្រាប់ការណែនាំបងប្អូនអាចពិចារណាលើប៉ុណ្្នឹងក៏បានដែរធូរថ្លៃតាមខេត្តតាមក្រុងអីក៏អាចប្រើបានដែរជាពិសេសមិនពិបាកក្នុងការតឡើងអញ្ចឹងងាយស្រួលក្នុងការប្រើប្រាស់ងាយស្រួលក្នុងការតឡើងហើយសម្រាប់គុណភាពធានាជូន2ឆ្នាំអញ្ចឹងអត់ជាបញ្ហាទេបងប្អូនដែលជាពិសេសតិជនចាស់ដែលគាត់ធ្លាប់ទិញទៅគឺគាត់ទទួលជ្រាបច្បាស់ហើយថាយើងខ្ញុំធានាគឺធានាពិតប្រាកដខូចយើងជួលយើងជួសជុលជូនគាត់ករណីជួសជុលអត់បានយើងនឹងបដូរថ្មីជូននេះជាអ្វីដែលយើងទទួលខុសត្រូវជាអ្វីដែលយើងលក់បច្ចុប្បន្នដែលយើងអាចឈរជើងមានអតិជនថ្មីអតិជនចាស់នៅតែបន្តគ្រប់គ្រងអតិជនថ្មីក៏គាត់ងាកមកគ្រប់គ្រងយើងដែរអញ្ចឹងសម្រាប់ការទទួលខុសត្រូវសម្រាប់ការធានាគឺយើងបានន័យថាយើងនិយាយម៉ាត់ណាគឺយើងធ្វើម៉ាត់ហ្នឹងមួយមួយគឺមួយមួយពីរពីរអត់ខូចហើយយើងអត់ទទួលខុសត្រូវខូចហើយយើងមិនធ្វើឲ្យគាត់អត់ទេករណីហ្នឹងគឺអត់ដែលមានទេអញ្ចឹងសម្រាប់ការធានាសម្រាប់អវ៉ាន់ល្អប៉ុណ្ណាហើយគុណភាពនៃការប្រើបែបម៉េចគឺយើងជម្រាបជូនគាត់ ច្បាស់ច្បាស់អត់ឲ្យគាត់យកទៅខុសអត់ឲ្យគាត់យកទៅប្រើអត់ការទេអញ្ចឹងវីដេអូនេះធ្វើជូនបងប្អូនប៉ុណ្ណឹងសម្រាប់បង្ហាញតែម្ដងទៅនៅពេលដែលភ្ញៀវគាត់ទិញយើងបង្ហាញអាថ្មីហ្នឹងហ្មងទៅអត់ទាន់បានផុសទេណាបងប្អូនណាបញ្ជាក់ថាអត់ទាន់បានផុសទេគ្រាន់តែប្រាប់ថាអវ៉ាន់របស់យើងរៀបចូលមកហើយថ្ងៃនេះអញ្ចឹងគាត់យក20អញ្ចឹងអវ៉ាន់នេះគាត់យក20យើងតម្លាក់ជូនគាត់20គ្រាប់ហើយសង្ឃឹមថាម៉ូតថ្មីនេះនឹងមានអតិថិជនគ្រប់គ្រងដូចម៉ូតមុនមុនអញ្ចឹង spec នៃការប្រើប៉ុណ្ណេះបងប្អូនប្រើបានហើយធូរថ្លៃមួយគ្រាប់35នេះអញ្ចឹងការប្រើប្រាស់វាល្អដែរពលឺសូមសូមបង្ហាញពលឺបន្តិចជាប់ផ្ទាំងណាអញ្ចឹងគឺពលឺភ្លឺគាត់បើដែរបងប្អូនប៉ុណ្នេះអញ្ចឹងភ្លឺប៉ុណ្ណឹងយើងតឡើងបកគោល3 4 5ម៉ែត្រអីទៅបានណាប្រើបានទេអត់អីទេប៉ុណ្ណឹងល្មមក្នុងការប្រើធូរថ្លៃហើយគុណភាពក៏ធានាជូនដល់ទៅ2ឆ្នាំដែរមិនធម្មតាទេអញ្ចឹងវីដេអូនេះធ្វើជូនបងប្អូនប៉ុណ្ណឹងសម្រាប់នៅក្នុងថ្ងៃនេះ។